ជម្រាបសួរមិត្តភក្តិបងប្អូនទាំងអស់គ្នាក្នុងធានាបទវីដេអូគ្លីបនេះគឺខ្ញុំចង់និយាយអំពីថាតើធ្វើយ៉ាងដូចម្តេចដើម្បីឲ្យខ្លួនខ្លាយទៅជាមនុស្សសាសខ្ញុំដឹងថាមនុស្សជាច្រើនតែងតែគិតថាខ្លួនឯងខ្ជិលមិនអាចជំនះការខ្ជិលរបស់ខ្លួនឯងចូលចិត្តទៅធ្វើអ្វីដែលអត់ប្រយោជន៍ធ្វើតែកិច្ចការណាដែលបំផ្លាញខ្លួនឯងឧទាហរណ៍ដូចជាសោះអញ្ចឹងដឹងថាលេងហ្គេមអត់ល្អដែរប៉ុន្តែនៅតែចូលចិត្តលេងហ្គេមនឹងកិច្ចពីការរៀនសូត្រដឹងថាលេងកីឡាល្អប៉ុន្តែព្យាយាមអត់លេងកីឡាទៅធ្វើអីផ្សេងដែលប៉ះពាល់ដល់សុខភាពខ្លួនឯងដឹងថាផឹកស៊ីមិនល្អទេប៉ះពាល់សុខភាពនៅពេលចាស់ប៉ុន្តែនៅតែចូលចិត្តផឹកស៊ីនឹងសួរថាតើត្រូវធ្វើម៉េចដើម្បីផ្លាស់ខ្លួនឯងពីមនុស្សម្នាក់ដែលខ្ជិលអសកម្មក្នុងរឿងអ្វីមួយដែលយើងគិតថាល្អនឹងទៅជាមនុស្សម្នាក់ដែលឧស្សាហ៍នៅក្នុងកិច្ចការដែលយើងគិតថាមានប្រយោជន៍ឧទាហរណ៍ថាជាសិស្សយើងត្រូវឧស្សាហ៍រៀនសូត្រចឹងទៅអ្នករស់ស៊ីត្រូវចូលចិត្តអានសៀវភៅត្រូវចូលចិត្តរៀនចូលក្នុងសង្គមឲ្យបានច្រើនចឹងអានឹងហើយជាអ្វីដែលខ្ញុំគិតថាអ្នកនោះជាចំបានតាមការស្រាវជ្រាវរបស់ខ្ញុំណាខ្ញុំស្រាវជ្រាវសៀវភៅច្រើនដែលយល់ទាក់ទងនឹងភាពជាតិនិងអាសាបមនុស្សហើយទៅខ្ញុំលើកយកចំណុចខ្លំដែលអ្នកទាំងអស់គ្នាអាចយកមកត្រិះរិះពិចារណាបានថាតើមនុស្សយើងខ្ជិលដោយសារអីអូសាដោយសារអីបើតាម psychology នឹងនិយាយថាភាពខ្ជិលភាពសារបស់មនុស្សនឹងយើងកំណត់ដោយសារតែយើងកំណត់ថាយេថាអ្វីដែលធ្វើទៅក្នុងអារម្មណ៍យើងគិតថានាំប្រដៅភាពរីករាយដល់យើងនឹងអាសាធ្វើវាអ្វីដែលយើងគិតថាដែលអារម្មណ៍យើងណាមិនយើងគិតចេញពីខួរក្បាលគឺបេះដូងយើងនេះយល់ថាធ្វើទៅវាផ្ដល់ភាពរីករាយដល់យើងនឹងឧស្សាហ៍ធ្វើវាឧទាហរណ៍ថាហេតុអីបានក្មេងយើងឲ្យគាត់ជួយចលីងហ្គេមពីព្រោះទឹកចិត្តបេះដូងរបស់គាត់នេះបានប្រាប់គាត់ថានៅពេលដែលគាត់លេងហ្គេមគាត់ទទួលបានភាពរីករាយចឹងបើយើងជឿសួរមើលក្មេងដែលគាត់ជួយចលីងហ្គេមសោះដែលគាត់អត់ចូលចិត្តរៀនចូលចិត្តលេងហ្គេមដោយសារតែគាត់មានអារម្មណ៍ feeling ហ្នឹងថានៅពេលដែលបានលេងហ្គេមគឺមានភាពរីករាយក្នុងចិត្តមានភាពរីករាយក្នុងចិត្តដូចសួរអញ្ចឹងបើយើងសិស្សបកកែមិនបានចូលចិត្តរៀនមិនសិស្សបកកែក៏ដូចគ្នាចឹងដែរដូចរបៀបមិននៅពេលណាដែលគាត់បានរៀនមុននឹងគាត់រៀនហ្នឹងគាត់មានអារម្មណ៍មុនណាថានៅពេលដែលគាត់បានរៀនណាគឺគាត់មានអារម្មណ៍រីករាយក្នុងចិត្តអញ្ចឹងដែលធ្វើឲ្យគាត់ឧស្សាហ៍រៀនហួចកិច្ចការខ្លះហេតុអីបានយើងអត់ព្រមធ្វើកិច្ចការដែលយើងអត់ព្រមធ្វើដោយសារតែមុនពេលធ្វើនឹងយើងមានអារម្មណ៍មុននេះថានៅពេលដែលយើងធ្វើការងារនឹងទៅវាធ្វើឲ្យយើងមានការឈឺចាប់មានការឈឺចាប់អញ្ចឹងយើងនឹងព្យាយាមមិនធ្វើវាទេដូចសិស្សដែលអត់ចូលចិត្តរៀននឹងគាត់តែងតែមានអារម្មណ៍មុននឹងពេលធ្វើលំហាត់មុនធ្វើវាគាត់តែងតែគិតថា homework នឹងឬលំហាត់នឹងធ្វើទៅតែងតែធ្វើឲ្យគាត់ធុញទ្រាន់ធ្វើឲ្យគាត់ហត់ធ្វើឲ្យគាត់នឹងឈឺក្បាលអញ្ចឹងអារម្មណ៍ទាំងអស់ហ្នឹងឯងដែលជំរុញឬក៏បញ្ជាគាត់ហ្នឹងអត់ឲ្យគាត់ហ្នឹងចូលចិត្តរៀនឬក៏ធ្វើចូលចិត្តធ្វើកិច្ចការទាំងអស់ហ្នឹងទេអញ្ចឹងសួរថាម៉េចដើម្បីឲ្យផ្លាស់ខ្លួនពីខ្ជិលម្នាក់ពីអសកម្មម្នាក់ទៅជាមនុស្សសាកិច្ចការដំបូងដែលអ្នកទាំងអស់គ្នាត្រូវធ្វើគឺផ្សារភ្ជាប់អារម្មណ៍ខ្លួនឯងទៅសកម្មភាពណាដែលយើងគិតថាយើងពេញចិត្តសាមជប់អារម្មណ៍យើងគឺជាអារម្មណ៍រីករាយជាមួយនឹងការងារហ្នឹងឧទាហរណ៍យើងចង់ខ្លាចជាសិស្សម្នាក់ប្រកាយចង់ខ្លាចជាមនុស្សណាស់ដែលជឿចិត្តរៀនអញ្ចឹងយើងត្រូវផ្សារភ្ជាប់អារម្មណ៍ខ្លួនយើងគិតក្នុងចិត្តថា
នៅពេលដែលយើងបានរៀនគឺប្រោភិបរីករាយរបស់យើងយើងរកចំណុចវិជ្ជមានតាក់ទងនឹងរៀនឲ្យបានច្រើនហើយយកមកក្រើនរំលឹកខ្លួនយើងរាល់ថ្ងៃរាល់ពេលនិយាយចំឲ្យទៅពេលណាយើងនឹកឃើញគឺយើងរំលឹកខ្លួនឯងយើងរៀនគិតដល់ចំណុចចុងក្រោយថានៅពេលដែលយើងប្រៀនប្រកាយនៅពេលដែលយើងរៀនចេះនៅពេលដែលយើងជោគជ័យក្នុងជីវិតរបស់យើងតាក់ទងការរៀនសូត្រនោះថាតើអ្វីដែលយើងបានមកវិញអានោះទី1មានន័យថាផ្សារភ្ជាប់អារម្មណ៍រីករាយជាមួយនឹងសកម្មភាពដែលយើងគិតថាវាមានប្រយោជន៍ចំពោះយើងអាហ្នឹងឯងនឹងធ្វើឲ្យយើងចង់ធ្វើរឿងហ្នឹងទី2ផ្សារភ្ជាប់អារម្មណ៍ឈឺចាប់ជាមួយនឹងសកម្មភាពដែលយើងគិតថាមិនរីកចម្រើនឧទាហរណ៍ថាយើងចូលចិត្តលេងហ្គេមជក់ញៀនយើងចង់ឈប់អញ្ចឹងយើងត្រូវរៀនផ្សារភ្ជាប់អារម្មណ៍យើងទៅនឹងការលេងហ្គេមបង្កការឈឺចាប់ឧទាហរណ៍យើងដឹងថានៅពេលយើងលេងហ្គេមច្រើនយើងអត់បានរៀនសូត្រអត់បានអីចឹងធ្វើឲ្យការសិក្សារបស់យើងធ្លាក់ចុះការសិក្សារបស់យើងធ្លាក់ចុះឪពុកម្ដាយក៏មិនសប្បាយចិត្តស្ដីឲ្យយើងផងមិត្តភ័ក្ដិក៏គេមើងងាយយើងផងនៅក្នុងសាលាគេមិនឲ្យតម្លៃយើងផងវាបង្កការឈឺចាប់ដល់យើងអញ្ចឹងឲ្យតែមុនយើងលេងហ្គេមយើងសម័យទៅដល់ទស្សនភាពនឹងថានៅពេលដែលយើងលេងហ្គេមហើយលទ្ធផលដែលយើងទទួលបានមិនមែនភាពរីករាយគឺភាពអាម៉ាស់មួយគឺវាអត់មួយអញ្ចឹងនៅពេលណាមួយដែលយើងសម័យវាតតែរងងាយទៅចូលដល់ខែទៅយើងនឹងចាប់ដើមទទួលអារម្មណ៍ហ្នឹងឲ្យយើងចាប់ដើមលេងហ្គេមយើងចាប់ដើមទទួលអារម្មណ៍ប្រភេទហ្នឹងយើងនឹងឈប់ភ្លាមខ្ញុំនិយាយឧទាហរណ៍ជាក់ស្ដែងពីខ្ញុំអញ្ចឹងពីក្មេងខ្ញុំជួយចិត្តលេងហ្គេមលេងរហូតតើខ្ញុំអត់ទៅរៀនអត់ទៅសូត្ររហូតតើរៀនទ្រឹស្ដីប៉ុន្តែហេតុបើខ្ញុំអាចឈប់លេងហ្គេមបានពីព្រោះដោយសារតែខ្ញុំភ្ជាប់អារម្មណ៍នឹងខ្ញុំផ្ទះគាត់ថាលេងហ្គេមនាំឲ្យខ្ញុំរៀនទ្រឹស្ដីលេងហ្គេមច្រើនធ្វើឲ្យខ្ញុំបរាជ័យក្នុងការរៀនសូត្រលេងហ្គេមក៏អាចធ្វើឲ្យខ្ញុំបរាជ័យក្នុងជីវិតដែរអញ្ចឹងខ្ញុំទទួលអារម្មណ៍មួយឈឺចាប់មុនទៅពេលដែលលេងហ្គេមចុះឲ្យតែចាប់ដើមលេងគឺខ្ញុំទទួលអារម្មណ៍មួយឈឺចាប់មុនអញ្ចឹងខ្ញុំព្យាយាមគិតអត់លេងទេទោះបីជាមិត្តភក្តិបបួលលេងមិនពេលខ្ញុំទៅរៀននៅជប៉ុនទោះមិត្តភក្តិបបួលលេងក៏ខ្ញុំអត់លេងដែរខ្ញុំទទួលអារម្មណ៍ឈឺចាប់មុនពេលលេងរួចទៅហើយចឹងសួរទៅវិញបានខ្ញុំអាចព្យាយាមពីមនុស្សម្នាក់ដែលអត់ចេះភាសាបរទេសមកអាចរៀនអានសភៅភាសាអង់គ្លេសអាចអានបានច្រើនស្អាតខ្ញុំព្យាយាមជាប់អារម្មណ៍ថានៅពេលដែលខ្ញុំរៀនអានចេះច្រើនខ្ញុំនឹងទទួលបានភាពរីកចម្រើនឬក៏ជោគជ័យក្នុងជីវិតចឹងវាធ្វើឲ្យខ្ញុំមានអារម្មណ៍រីករាយមុននឹងអានគឺមានអារម្មណ៍រំភើបមុនណៃថាបើសិនបានអានសភៅនឹងបានយល់ពីអត្ថន័យវានឹងគឺធ្វើឲ្យអារម្មណ៍យើងរីករាយក្នុងចិត្តអញ្ចឹងវាធ្វើឲ្យចិត្តខ្ញុំចេះតែខិតខំទៀតចេះចង់ធ្វើបន្ថែមទៅទៀតអញ្ចឹងដូចគ្នាដែរអ្នកទាំងអស់គ្នាក៏ដូចគ្នាចឹងដែរនៅពេលដែលយើងមានអារម្មណ៍រីករាយជាមួយនឹងសកម្មភាពនឹងយើងពេញចិត្តនឹងធ្វើដូចជាក់ស្ដែងមួយទៀតដែលយើងងាយយល់ណាដូចអារម្មណ៍មួយទៀតអារម្មណ៍ដែលយើងលួចស្រឡាញ់នៅណាម្នាក់អញ្ចឹងហេតុបានយើងចង់ជួបគឺដោយសារតែក្នុងចិត្តយើងតែនិយាយប្រាប់យើងថានៅពេលដែលយើងបានទៅជួបនៅពេលដែលយើងបាននិយាយសារឆောင်းជាមួយបុគ្គលដែលយើងរួចស្រឡាញ់នឹងវានឹងធ្វើឲ្យយើងមានភាពរីករាយក្នុងចិត្តយើងវានឹងធ្វើឲ្យយើងមានភាពត្រេកត្រអាលក្នុងចិត្តចឹងវាធ្វើឲ្យយើងព្យាយាមដើម្បីទៅធ្វើវាប៉ុន្តែចំពោះមនុស្សដែលយើងអត់ចូលចិត្តវិញយើងមានអារម្មណ៍ថាធុញទ្រាន់អញ្ចឹងយើងនឹងព្យាយាមគិតវិញទោះបីជាមានការណាត់ជួបឬក៏យ៉ាងមិនដឹងយើងនៅព្យាយាមគ្រប់បែបគ្រប់យ៉ាងដើម្បីគិតវិញដូចហ្នឹងដូចថាអារម្មណ៍យើងប្រាប់យើងថាមិនសប្បាយទេនៅពេលដែលជួបបុគ្គលនោះវាគួរឲ្យទន់ទ្រាន់
ចឹងដូចគ្នាដែរនៅពេលដែលយើងចង់ឧស្សាហ៍ផ្នែកអីមួយខ្ញុំសូមរំលឹកវិញតែពីរចំណុចទេដែលអ្នកនរនេះត្រូវអនុវត្តទី1ផ្សារភ្ជាប់អារម្មណ៍ខ្លួនឯងទៅនឹងសកម្មភាពដែលយើងគិតថាមានប្រយោជន៍ឲ្យអារម្មណ៍យើងទទួលបានថានៅពេលដែលយើងធ្វើរឿងហ្នឹងវាធ្វើឲ្យយើងសប្បាយចិត្តវាធ្វើឲ្យយើងរីករាយផ្សារភ្ជាប់អារម្មណ៍យើងនឹងជាមួយសកម្មភាពដែលនាំឲ្យយើងវិនិច្ឆ័យឬអន្តរាយនឹងថានៅពេលដែលយើងធ្វើសកម្មភាពអស់នឹងទៅនឹងធ្វើឲ្យយើងមានការឈឺចាប់មានការស្ដាយក្រោយព្យាយាមធ្វើវាដដែលដដែលក្នុងរយៈពេលខ្ញុំគិតថាម្ដងមួយខែទេមើលទៅអ្នកទាំងអស់គ្នានឹងចាប់ផ្ដើមផ្លាស់ប្ដូរខ្លួនឯងតាមដងបាទខ្ញុំគិតថាការពយល់ប៉ុណ្ណឹងគឺអាចឲ្យដល់គ្នាអាចយល់បានហើយក៏អាចអនុវត្តបានដែរបាទសូមបញ្ចប់វីដេអូខ្លីបត្រឹមនេះសូមអរគុណសូមជម្រាបលា